អរគុណទស្សនិកជនជំនាញមកកាន់ព័ត៌មានជាបន្តទៅទៀតគឺតេតតងទៅនឹងកិច្ចប្រជុំគណៈកម្មាធិការសកម្មភាពគោលនយោបាយលើកស្ទួយសហគ្រាសធុនតូចនិងមធ្យមលើកទី 2 នៅទីស្តីការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឯកឧត្តមកិច្ចបាទគឺអគ្គបណ្ឌិតសុភិចារអមព័មនីរដ្ឋឧបនីរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានគណៈកម្មាធិការសកម្មភាពគោលនយោបាយលើកស្ទួយសហគ្រាសធុនតូចនិងមធ្យមដែលហៅកាត់ថាកសសបានដឹកនាំកិច្ចប្រជុំគណៈកម្មាធិការសកម្មភាពគោលនយោបាយលើកស្ទួយសហគ្រាសធុនតូចនិងមធ្យមលើកទី 2 ដើម្បីពិនិត្យវឌ្ឍនភាពនៃការអនុវត្តវិធានការដែលបានអនុម័តនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការលើកទី 1 កិច្ចប្រជុំមានការអញ្ជើញចូលរួមពីឯកឧត្តមលោកជំទាវរដ្ឋមន្ត្រីនិងថ្នាក់ដឹកនាំក្រសួងស្ថាប័នពាក់ព័ន្ធដែលជាសមាជិកនៃគណៈកម្មាធិការដើម្បីលើកស្ទួយសហគ្រាសធុនតូចនិងមធ្យមកិច្ចប្រជុំលើកទី 2 នេះគណៈកម្មាធិការបានពិភាក្សាលើរបៀបវារៈគឺដោយខាងក្រោមទី 1 វឌ្ឍនភាពនៃការអនុវត្តវិធានការដែលបានអនុម័តនៅក្នុងកិច្ចប្រជុំលើកទី 1 ក្រោយពីបានពិនិត្យលើរបាយការណ៍វឌ្ឍនភាពនៃការអនុវត្តវិធានការរយៈពេល 2 ខែកន្លងមក អង្គប្រជុំបានវិនិច្ឆ័យតម្លៃខ្ពស់សម្រាប់លទ្ធផលដែលសម្រេចបាននិងជំរុញឲ្យក្រសួងនិងស្ថាប័នពាក់ព័ន្ធបន្តសហការនិងជំរុញការអនុវត្តវិធានការនីមួយៗឲ្យកាន់តែមានប្រសិទ្ធភាពបន្ថែមទៀតទី 2វិធានការស្នើសុំការពិនិត្យនិងសម្រេច ក៏ការពិនិត្យនយោបាយសហគ្រាសធុនតូចនិងមធ្យមបើគឺឡើងវិញដើម្បីឲ្យមានបើគឺសង្គមមតិភាពរវាងបើគឺក្រសួងនិងស្ថាប័នពាក់ព័ន្ធសម្រាប់ការអនុវត្តគោលនយោបាយអភិវឌ្ឍបើគឺសហគ្រាសធុនតូចនិងមធ្យមឲ្យចំគោលដៅនិងមានប្រសិទ្ធភាពជាថ្មីម្ដងទៀតអង្គប្រជុំបានពិភាក្សាអំពីបើគឺនយោបាយសហគ្រាសធុនតូចនិងមធ្យមដែលត្រូវបានកំណត់ដោយផ្អែកទៅលើលក្ខខណ្ឌចំនួន 2គឺទី 1 ចំនួនបុគ្គលិក និងទី 2គឺបើគឺផលរបបប្រចាំឆ្នាំឬទ្រព្យសកម្មដែលបែងចែកតាមវិស័យចំនួន 3 គឺវិស័យកសិកម្មឧស្សាហកម្មនិងសេវាកម្មបើគឺនិងពាណិជ្ជកម្ម បើគឺខការលុបបំបត្តិនិងការសម្រួលការផ្ដល់អញ្ញាប័នឬវិញ្ញាបនបត្រដែលបើគឺត្រួតគ្នាអង្គប្រជុំក៏បានពិភាក្សាអំពីការលុបបំបត្តិនិងការសម្រួលការផ្ដល់បើគឺអញ្ញាប័នឬវិញ្ញាបនបត្រឲ្យត្រួតគ្នាបើគឺអញ្ញាប័នឬវិញ្ញាបនបត្រដែលបានផ្ដល់ត្រួតគ្នារវាងក្រសួងនិងស្ថាប័នពាក់ព័ន្ធត្រូវលុបបំបត្តិនិងការកែសម្រួលដោយផ្អែកទៅលើអភិក្រមតម្លៃបន្ថែមនិងបើគឺវិចារណកម្ម នៅបានប្រើប្រាស់នៅប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានវិស័យពាក់ព័ន្ធសំខាន់ៗដូចក្នុងការលុបបំបាត់និងការកែសម្រួលការផ្ដល់អញ្ញាប័នឬវិញ្ញាបនបត្រដែលបានគឺដែលត្រួតគ្នានេះគឺរួមមានវិស័យទេសចរនិងធុរកិច្ចផលិតចំណីអាហារពីកសិកឋានបើគឺផលិតរហូតទៅដល់បើគឺទឹកបរិភោគ អង្គប្រជុំក៏បានជំរុញឲ្យក្រសួងនិងស្ថាប័នពាក់ព័ន្ធត្រូវពិនិត្យលទ្ធភាពឲ្យបានបើគឺការនៅក្នុងការសម្រួលពន្លឿននីតិវិធីរដ្ឋបាលនិងភ្ជាប់ការផ្ដល់នៅអញ្ញាប័នឬវិញ្ញាបនបត្រពាក់ព័ន្ធផ្សេងៗទៅក្នុងថ្នាលអនឡាញបើគឺ CamDX ដែលរដ្ឋាភិបាលបានដាក់ឲ្យដំណើរការនាពេលថ្មីៗកន្លងមកនេះ កែសម្រួលមុខងារអធិការកិច្ចដែលត្រួតគ្នារវាងក្រសួងស្ថាប័នដែលផ្អែកទៅលើគោលការណ៍ណែនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីកាលពីខែបាគឺមិនាឆ្នាំ2019កន្លងមកអធិការកិច្ចដែលត្រួតគ្នារវាងក្រសួងស្ថាប័នត្រូវតែបាគឺត្រូវកែសម្រួលដោយបញ្ចូលបន្ថែមនៅក្រសួងស្ថាប័នពាក់ព័ន្ធនៅក្នុងការធ្វើអធិការកិច្ចចម្រុះរួមគ្នាដោយឆែកតែមួយលើកដោយបែងចែកមុខងារក្រសួងស្ថាប័នចុះអធិការកិច្ចទៅតាម បញ្ជាឬបណ្ដឹងឬទៅតាមសមត្ថកិច្ចក្រសួងស្ថាប័នក្នុងការចុះអធិការកិច្ចបើគឺអធិការកិច្ចក៏ដូចជាតាមដំណាក់កាលនៃចង្វាក់ផ្គត់ផ្គង់ជាអាចក្នុងដំណាក់កាលផលិតកម្មកែច្នៃនិងលើទីផ្សារជាដើម 3. សំណើវិធានការបន្ថែមអង្គប្រជុំក៏បានស្នើសុំឲ្យបើគឺក្រុមអធិការកិច្ចបើគឺត្រូវគោរពទៅតាមនីតិវិធីនៃការចុះអធិការកិច្ចនិងត្រូវបញ្ជាក់ឲ្យបានច្បាស់អំពីសិទ្ធិរបស់ម្ចាស់សហគ្រាសជូនម្ចាស់សហគ្រាសធុនតូចនិងមធ្យមនៅក្នុងពេលចុះធ្វើអធិការកិច្ចផងដែរ ឯកឧត្តមអគ្គបណ្ឌិតសុភិចារអមព័មនីរដ្ឋឧបនាយករដ្ឋមន្ត្រីបើគឺជាប្រធានអង្គប្រជុំបានគូបញ្ជាក់ថាការលើកកម្ពស់ប្រសិទ្ធភាពនៅក្នុងការអនុវត្តវិធានការដែលបានអនុម័តនិងជំរុញការងារបន្តក្នុងការជួយលើកស្ទួយសហគ្រាសធុនតូចនិងមធ្យមគឺត្រូវការសម្របសម្រួលនិងកិច្ចសហប្រតិបត្តិការបើគឺនិងកិច្ចសហការអន្តរក្រសួងនិងស្ថាប័នជាអន្តរវិស័យនៅក្នុងការតាមដាននិងអនុវត្ត
ឯកឧត្តមបណ្ឌិតសិវិជាឧបនាយករដ្ឋមន្ត្រីក៏បានថ្លែងអំណរអគុណឯកឧត្តមលោកជំទាវរដ្ឋមន្ត្រីនិងថ្នាក់ដឹកនាំក្រសួងស្ថាប័នពាក់ព័ន្ធដែលមានឆន្ទៈមុះមួនបើគឺមុះមុតព្រមទាំងមានការវិតម្លៃខ្ពស់បើគឺដល់ក្រុមការងារដែលបានខិតខំបំពេញភារកិច្ចចូលរួមដោះស្រាយបញ្ហាប្រឈមសម្រាប់លើកស្ទួយសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជា